បាទសូមស្វាគមន៍ទូរទស្សនិកជនមកកាន់កម្មវិធីពិភពលោករាត្រីនេះ BTV The World Tonight វាកម្មវិធីនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានទាក់ទងនឹងព្រឹត្តិការណ៍ពិភពលោកសំខាន់ៗប្រចាំថ្ងៃមុននឹងផ្ដល់ជូននៅព័ត៌មានពិស្ដារយើងខ្ញុំសូមជូននៅមេតិការនៃព័ត៌មានសំខាន់មួយចំនួនជាមុនសិនអង្គការសហប្រជាជាតិបានលើកឡើងថាការវាយប្រហាររបស់អ៊ីស្រាអែលដែលប៉ះទៅលើជំរំរបស់ជនភៀសខ្លួនអាចជាឧក្រិដ្ឋកម្មសង្គ្រាមមន្ត្រីបញ្ចកោណរបស់សហរដ្ឋអាមេរិកបានឲ្យដឹងថាកងកម្លាំងដូរបស់សហរដ្ឋអាមេរិកនៅអ៊ីស្រាអែលនឹងជួយស្វែងរកចំណាប់ធ្នូដែលត្រូវបានចាប់ខ្លួននៅក្នុងប្រតិបត្តិការរបស់ក្រុមហាម៉ាស់កន្លងទៅនេះការស្អប់ខ្ពើមជនជាតិឈីសកំពុងកើនឡើងកាន់តែខ្លាំងស្របពេលអ៊ីស្រាអែលបង្កើនការវាយប្រហារសងសឹកទៅលើក្រុមហាម៉ាស់នៅប៉ាឡេស្ទីនការវិភាគមួយបានមើលឃើញថាអង្គការសហប្រជាជាតិនៅពេលបច្ចុប្បន្នលែងមានឥទ្ធិពលតទៅទៀតហើយពិសេសស្របពេលដែលសង្គ្រាមជុំថ្មីរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីនបានកើតឡើងនិងគំរាមកំហែងដល់វិបត្តិកាន់តែជ្រៅនៅក្នុងតំបន់មជ្ឈិមបូព៌ាសារព័ត៌មាន Wall Street Journal បានលើកឡើងថាចិនបានបង្ហាញពីឆន្ទៈរបស់ខ្លួនលើការចរចាអំពីការគ្រប់គ្រងនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិកក្រុមហ៊ុន TEPCO របស់ប្រទេសជប៉ុនបានចាប់ផ្ដើមបញ្ចេញសំណល់ទឹកពីរោងចក្រនុយក្លេអ៊ែរដែលលែងដំណើរការដំណាក់កាលទី3របស់ខ្លួនរួមនឹងព័ត៌មានសំខាន់ជាច្រើនទៀតទូរទស្សនិកជនក្រុមហាម៉ាស់នៅដែនដីប៉ាឡេស្ទីនបានឲ្យដឹងថាការវាយប្រហាររបស់អ៊ីស្រាអែលដែលត្រូវទៅលើជំរំជនភៀសខ្លួនដល់ទៅ2លើកបានបណ្ដាលឲ្យមនុស្សចំនួន195នាក់បានបាត់បង់ជីវិតជនបរទេសជាច្រើនបន្ថែមទៀតបានត្រៀមចាក់ចេញពីតំបន់ហុំព័ទ្ធហ្គាហ្សានៅថ្ងៃប្រហ័សនេះខណៈដែលរដ្ឋាភិបាលហាម៉ាស់និយាយថាពលរដ្ឋប៉ាឡេស្ទីនយ៉ាងហោចណាស់195នាក់បានស្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលលើជំរំជនភៀសខ្លួនជាបាលីយ៉ាជាការវាយប្រហារដែលអ៊ីស្រាអែលនិយាយថាបានសម្លាប់មេបញ្ជាការក្រុមហាម៉ាស់ម្នាក់ជនបរទេសយ៉ាងហោចណាស់230នាក់នៅលើបញ្ជីដំបូង500នាក់ព្រមទាំងពលរដ្ឋតំបន់ហ្គាហ្សាដែលរងរបួសរាប់សិបនាក់បានឆ្លងកាត់ចូលមកប្រទេសអេស៊ីបកាលពីថ្ងៃពុធក្រោមកិច្ចព្រមព្រៀងរវាងអ៊ីស្រាអែលអេស៊ីបនិងក្រុមហាម៉ាស់អ្នកការលិខិតឆ្លងដែនមកពីប្រទេសអូស្ត្រាលីអូទ្រីសប៊ុលហ្គារីសាធារណរដ្ឋឆែកហ្វាំងឡង់ឥណ្ឌូនេស៊ីអ៊ីតាលីជប៉ុនហ្សូដានីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកត្រូវបានជម្លៀសចេញមន្ត្រីតំបន់ហ្គាហ្សានិយាយថាច្រកឆ្លងកាត់ព្រំដែនរ៉ាហ្វាបើកឡើងវិញនៅថ្ងៃប្រហ័សនេះដូច្នេះជនបរទេសច្រើនបន្ថែមទៀតអាចចាក់ចេញប្រពន្ធផ្នែកការទូតបាននិយាយថាអ្នកការលិខិតឆ្លងដែនបរទេសប្រមាណជា7500នាក់នឹងចាក់ចេញពីតំបន់ហ្គាហ្សារយៈពេលប្រហែល2សប្តាហ៍ដោយបង្កើនការវាយលុកទៅលើក្រុមសកម្មយុទ្ធហាម៉ាស់អ៊ីស្រាអែលបានទម្លាក់គ្រាប់បែកនៅតំបន់ហ្គាហ្សាតាមដីគោកតាមផ្លូវសមុទ្រនិងតាមអាកាសនៅក្នុងយុទ្ធនាការរបស់ខ្លួនដើម្បីកំទេចក្រុមអ៊ីស្លាមនិយមគាំទ្រដោយអ៊ីរ៉ង់បន្ទាប់ពីការសម្រុកចូលឆ្លងកាត់ព្រំដែននៅក្នុងប្រទេសអ៊ីស្រាអែលភាគខាងត្បូងកាលពីថ្ងៃទី7ខែតុលាកន្លងទៅនេះមន្ត្រីរបស់អង្គការសហប្រជាជាតិបានឲ្យដឹងថាការវាយប្រហាររបស់អ៊ីស្រាអែលដែលប៉ះចំទៅលើជំរំជនភៀសខ្លួនដែលបានកើតមានឡើងចំនួន2លើកនៅក្នុងសប្តាហ៍នេះអាចជាឧក្រិដ្ឋកម្មសង្គ្រាមក្រសួងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបាននិយាយកាលពីថ្ងៃពុធទី1ខែវិច្ឆិកាថាការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលទៅលើជំរំជនភៀសខ្លួនដ៏ធំបំផុតរបស់តំបន់ Gaza Strip គឺអាចស្មើនឹងឧក្រិដ្ឋកម្មសង្គ្រាមការវាយប្រហាររបស់អ៊ីស្រាអែលបានកំណត់គោលដៅលើជំរំជនភៀសខ្លួនជាបាលីយ៉ាចំនួន2ដងនៅក្នុងរយៈពេលត្រឹមតែ2ថ្ងៃដែលបណ្ដាលឲ្យមនុស្សស្លាប់និងរបួសរាប់សិបនាក់នៅយោងតាមក្រសួងសុខាភិបាលនៅក្នុងទឹកដីប៉ាឡេស្ទីនគ្រប់គ្រងដោយក្រុមហាម៉ាស់ក្រសួងសិទ្ធិមនុស្សរបស់ UN បានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គម X ថាដោយសារចំនួនជនស៊ីវិលស្លាប់និងរបួសច្រើនព្រមទាំងទំហំដ៏ធំនៃការបំផ្លិចបំផ្លាញបន្ទាប់ពីការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលលើជំរំជនភៀសខ្លួនជាបាលីយ៉ាយើងមានក្តីបារម្ភជាខ្លាំងថាប្រតិបត្តិការទាំងនេះគឺជាការវាយប្រហារមិនសមាមាត្រដែលអាចឈានដល់ឧក្រិដ្ឋកម្មសង្គ្រាមសូមបញ្ជាក់ថាគោលការណ៍សមាមាត្រដែលអង្គការសហប្រជាជាតិសម្ដៅទៅលើនោះដើរតួនាទីសំខាន់នៅក្នុងច្បាប់សង្គ្រាមដែលកំណត់ដោយអនុសញ្ញាទីក្រុងហ្សឺណែវឧក្រិដ្ឋកម្មនៃសង្គ្រាមមួយត្រូវបានប្រព្រឹត្តឡើងនៅពេលដែលការវាយប្រហារត្រូវបានធ្វើឡើងដោយចេតនាប្រឆាំងជនស៊ីវិលឬប្រសិនបើទំហំនៃការខូចខាតដល់ជនស៊ីវិលគឺហួសប្រមាណបើធៀបទៅនឹងអត្ថប្រយោជន៍យោធា
យើងងាកទៅមើលព័ត៌មានជុំវិញលទ្ធផលនៃប្រតិបត្តិការសឹករបស់ប្រទេសអ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់ប៉ុន្តែបច្ចុប្បន្នយើងបានមើលឃើញថាអ៊ីស្រាអែលវាយប្រហារទាំងផ្លូវអាកាសនិងវាយប្រហារតាមផ្លូវគោកនៅពេលនេះអ៊ីស្រាអែលបានឈានដល់ការទម្លាយបាននៅខ្សែត្រៀមជួរមុខរបស់ក្រុមហាម៉ាស់នៅក្នុងភាគខាងជើងនៃតំបន់ហ្គាហ្សាកងកម្លាំងអ៊ីស្រាអែលបានវាយសម្រុកចូលទៅលើខ្សែត្រៀមជួរមុខរបស់ក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាភាគខាងជើងនៅក្នុងការវាយលុកមួយសម្រាប់ប្រតិបត្តិការជើងគោកដើម្បីកម្ចាត់ក្រុមភេរវកម្មលោកឧត្តមសេនីយ៍តូ Daniel Hagari អ្នកនាំពាក្យកងកម្លាំងការពារជាតិអ៊ីស្រាអែលហៅកាត់ថា IDF បាននិយាយថាវាគឺជាសញ្ញាចុងក្រោយបង្អស់ដែលថាប្រតិបត្តិការជើងគោកនេះកំពុងដំណើរការដោយការគ្រោងទុងលោកបាននិយាយកាលពីថ្ងៃពុធថាដែលមានការរៀបចំផែនការជាមុនការស៊ើបការច្បាស់លាស់នឹងការវាយប្រហាររួមគ្នាពីដីអាកាសនិងសមុទ្រកងកម្លាំងរបស់អ៊ីស្រាអែលបានទម្លាយខ្សែត្រៀមការពារជួរមុខរបស់ក្រុមហាម៉ាស់នៅភាគខាងជើងនៃតំបន់ Gaza Strip ការទម្លាយខ្សែត្រៀមជួរមុខនេះកើតឡើងនៅពេលដែលអ៊ីស្រាអែលបានបើកការវាយប្រហារលើកទី2នៅជុំវិញជំរំជនភៀសខ្លួន Jabalia ដែលជាបន្ទាយសំខាន់របស់ក្រុមហាម៉ាស់ដែលយោធាបាននិយាយថាបានសម្លាប់មេបញ្ជាការប្រឆាំងរថក្រោះរបស់ក្រុមនេះមន្ត្រីពីមន្ទីរបញ្ចកោណរបស់សហរដ្ឋអាមេរិកបានឲ្យដឹងថាកងកម្លាំងកម្ម៉ង់ដូរបស់សហរដ្ឋអាមេរិកនៅអ៊ីស្រាអែលនឹងជួយនៅក្នុងប្រតិបត្តិការស្វែងរកជនដែលត្រូវបានចាប់ជាចំណាប់ធ្នូហើយបច្ចុប្បន្នកំពុងស្ថិតនៅក្រោមការចាប់ខ្លួននៅឡើយនៅឯដែនដីហ្គាហ្សាដែលធ្វើឡើងដោយក្រុមហាម៉ាស់នៅប៉ាឡេស្ទីននេះមន្ត្រីគោលនយោបាយប្រតិបត្តិការពិសេសកំពូលរបស់មន្ទីរបញ្ចកោណអាមេរិកបាននិយាយកាលពីថ្ងៃអង្គារថាកងកម្លាំងដូអាមេរិកនៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលកំពុងជួយស្វែងរកចំណាប់ធ្នូជាង200នាក់ដែលត្រូវបានចាប់ខ្លួនអំឡុងពេលការវាយប្រហារឆ្លងព្រំដែនដ៏គួរឲ្យភ្ញាក់ផ្អើលរបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាលោក Christopher Meyer ជំនួយការរដ្ឋមន្ត្រីការពារជាតិបាននិយាយនៅក្នុងសន្និសីទប្រតិបត្តិការពិសេសនៅក្នុងទីក្រុង Washington ថាយើងកំពុងជួយយ៉ាងសកម្មដល់ប្រជាជនអ៊ីស្រាអែលឲ្យធ្វើកិច្ចការមួយចំនួនលោកបាននិយាយថាភារកិច្ចចម្បងមួយគឺជួយអ៊ីស្រាអែលកំណត់អត្តសញ្ញាណចំណាប់ធ្នូរួមទាំងចំណាប់វាពិតជាការទទួលខុសត្រូវរបស់យើងក្នុងការធ្វើដូច្នេះលោក Meyer បានបដិសេធមិននិយាយថាតើកម្លាំងប្រតិបត្តិការពិសេសរបស់អាមេរិកប៉ុន្មានអ្នកបច្ចុប្បន្ននៅក្នុងប្រទេសអ៊ីស្រាអែលទេប៉ុន្តែមន្ត្រីអាមេរិកផ្សេងទៀតបាននិយាយថាក្រសួងការពារជាតិបានបញ្ជូនកងកម្លាំងដូរាប់សិបនាក់នៅក្នុងពេលប៉ុន្មានសប្តាហ៍ថ្មីនេះបន្ថែមទៅលើក្រុមតូចមួយដែលស្ថិតនៅក្នុងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាដែលធ្វើប្រតិបត្តិការវឹកហាត់ដែលបានគ្រោងទុកពីមុនមន្ត្រីបាននិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដើម្បីពិភាក្សាអំពីបញ្ហាប្រតិបត្តិការបាននិយាយថាកងកម្លាំងដូនឹងចូលរួមជាមួយនឹង FBI ក្រសួងការបរទេសនិងអ្នកជំនាញការសង្គ្រោះចំណាប់ខ្មាំងរបស់រដ្ឋាភិបាលអាមេរិកផ្សេងទៀតគឺពួកគេកំពុងពិភាក្សាជាមួយនឹងសមាភាគីអ៊ីស្រាអែលទូរទស្សនិកជនមានជនបរទេសជាច្រើនកំពុងតែធ្វើដំណើរចាកចេញពីតំបន់ហ្គាហ្សាដោយឆ្លងកាត់តាមច្រកព្រំដែនរ៉ាហ្វាជាច្រកព្រំដែនមួយរវាងតំបន់ហ្គាហ្សាជាមួយនឹងប្រទេសអេស៊ីបការចាកចេញនេះអាចកើតមានឡើងបាននៅពេលដែលអ៊ីស្រាអែលសហរដ្ឋអាមេរិកអេស៊ីបក៏ដូចជាខាងក្រុមហាម៉ាស់គឺបានមានកិច្ចព្រមព្រៀងអនុញ្ញាតឲ្យជនបរទេសអាចចាកចេញពីដែនដីនេះបានអ្នកនាំពាក្យក្រសួងការបរទេសលោក Matthew Miller បាននិយាយថាក្រុមជនជាតិបរទេសដំបូងមួយក្រុមរួមទាំងជនជាតិអាមេរិកផងបានធ្វើដំណើរចេញពីតំបន់ហ្គាហ្សាកាលពីថ្ងៃពុធទី1ខែវិច្ឆិកាតាមរយៈការឆ្លងកាត់តំបន់រ៉ាហ្វាហើយទីក្រុង Washington រំពឹងថាការចាកចេញរបស់ពលរដ្ឋអាមេរិកនិងពលរដ្ឋផ្សេងទៀតនឹងបន្តជាច្រើនថ្ងៃបន្តទៀតលោក Miller បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃថាស្ថានភាពនៅតែប្រែប្រួលខ្លាំងប៉ុន្តែការធ្វើដំណើររបស់ក្រុមជនបរទេសទាំងនេះគឺជាការទម្លាយភាពទាល់ច្រកដ៏សំខាន់មួយអ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាមានជនជាតិអាមេរិកប្រមាណជា400នាក់បានបង្ហាញពីបំណងប្រាថ្នាចង់ចាកចេញពីតំបន់ហ្គាហ្សាហើយចំនួននេះនឹងឈានដល់1000នាក់ប្រសិនបើសាច់ញាតិនៃអ្នកទាំងនោះត្រូវបានពិចារណាដោយត្រូវបានសួរអំពីសម្បត្តិដែលសហរដ្ឋអាមេរិកអាចធ្វើឡើងចំពោះក្រុមហាម៉ាស់ដើម្បីធានាបាននៃការចាកចេញរបស់ពលរដ្ឋអាមេរិកលោក Miller បាននិយាយថាគ្មានសម្បត្តិណាមួយត្រូវបានធ្វើឡើងឡើយកាលពីថ្ងៃច័ន្ទទី30ខែតុលាលោក Miller បានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្រុមហាម៉ាស់កំពុងទាមទារតម្រូវការជាច្រើនមុនពេលអនុញ្ញាតឲ្យពលរដ្ឋចាកចេញពីតំបន់ហ្គាហ្សានាយករដ្ឋមន្ត្រីរបស់ប្រទេសអ៊ីស្រាអែលលោក Benjamin Netanyahu បច្ចុប្បន្នកំពុងតែទទួលរងនូវសម្ពាធកាន់តែច្រើនជុំវិញមហន្តរាយនៅក្នុងតំបន់ហ្គាហ្សានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Netanyahu បានសាងកេរ្តិ៍ឈ្មោះរបស់លោកក្នុងនាមជាអ្នកការពារសន្តិសុខដោយពឹងផ្អែកទៅលើតួនាទីរបស់លោកនៅក្នុងអង្គភាពកងកម្លាំងសម្រាំងដែលបានជួយរំដោះចំណាប់ខ្មាំងដ៏ក្លាហានបំផុតមួយចំនួនរបស់អ៊ីស្រាអែល
គេដំណើររបស់លោកជាមេដឹកនាំដែលកាន់អំណាចយូរជាងគេបំផុតរបស់ប្រទេសនេះឥឡូវនេះនឹងត្រូវបង្ហាញពីការបរាជ័យផ្នែកសន្តិសុខដ៏អាក្រក់បំផុតមួយដែលលោកបានដឹងនិងដោយជោគវាសនានៃចំណាប់ខ្មាំងជាង200នាក់ដែលត្រូវបានចាប់ខ្លួនដោយក្រុមខ្មាំងកំភ្លើងហាម៉ាស់ប៉ាឡេស្ទីនពីតំបន់ហ្គាហ្សាដែលអ៊ីស្រាអែលបាននិយាយថាបានសម្លាប់មនុស្សជាង1400នាក់នៅថ្ងៃដ៏សាហាវបំផុតក្នុងប្រវត្តិសាស្ត្ររយៈពេល75ឆ្នាំកន្លងមកនេះមិនធ្លាប់មានទំហំនៃការសម្លាប់រង្គាលរបួសនិងរូបភាពនៃអំពើហិង្សាដែលកើតចេញពីសហគមន៍អ៊ីស្រាអែលភាគខាងត្បូងជុំវិញតំបន់ហ្គាហ្សាបានធ្វើឲ្យប្រទេសនេះរង្គោះរង្គើនៅក្នុងអាណត្តិទី6របស់លោកជានាយករដ្ឋមន្ត្រីលោកនេតានយ៉ាហ៊ូវ័យ74ឆ្នាំជាប្រធានក្រុមចម្រុះស្ដាមនិយមជ្រុលបំផុតមួយរបស់អ៊ីស្រាអែលហើយបានស្ថិតនៅក្រោមសម្ពាធកាន់តែខ្លាំងឡើងខណៈដែលភាពតក់ស្លុតដំបូងបានធ្វើឲ្យផ្ទុះកំហឹងចំពោះការបរាជ័យដែលនាំឲ្យមានការវាយប្រហារកើតឡើងលោកបានបដិសេធមិនទទួលខុសត្រូវដោយគ្រាន់តែនិយាយថាគ្រប់គ្នានឹងត្រូវឆ្លើយសំណួរដ៏ពិបាកនៅពេលសង្គ្រាមជាមួយក្រុមហាម៉ាស់បញ្ចប់ហើយនៅក្នុងសន្និសីទសារព័ត៌មានដ៏កម្រមួយរបស់លោកបានច្រានចោលសំណួរដែលសួរថាតើរូបលោកនឹងលាលែងចេញពីតំណែងឬទេនាយកការសហរដ្ឋអាមេរិកលោកโจ Biden ប្រធានាធិបតីរបស់សហរដ្ឋអាមេរិកក៏កំពុងតែទទួលរងនៅបញ្ហាប្រឈមលំបាកជាច្រើនដែរភាពស្មុគស្មាញជាច្រើនក៏បានកើតមានឡើងចំពោះរូបលោកដែរបន្ទាប់ពីអ៊ីស្រាអែលបានធ្វើការវាយប្រហារហើយប៉ះចំទីតាំងជំរុំជនភៀសខ្លួនដល់ទៅ2លើកនៅពេលនេះប្រធានាធិបតីអាមេរិកលោកโจ Biden និងមន្ត្រីសន្តិសុខជាតិជាន់ខ្ពស់របស់លោកកំពុងប្រឈមនឹងបញ្ហាកាន់តែស្មុគស្មាញអំពីការបដិញ្ញាចិត្តរបស់អ៊ីស្រាអែលក្នុងការកាត់បន្ថយការស្លាប់ជនស៊ីវិលនិងរបៀបដែលការវាយប្រហារលើតំបន់ហ្គាហ្សាអាចប៉ះពាល់ដល់ជំហាននយោបាយក្នុងស្រុករបស់លោកសូម្បីតែព័ត៌មិត្តមួយចំនួននៃរដ្ឋបាលរបស់លោកក៏បារម្ភដែរថាការការពារការឆ្លើយតបរបស់អ៊ីស្រាអែលចំពោះការវាយប្រហារភេរវកម្មថ្ងៃទី7ខែតុលាអាចក្លាយជាជំហរដែលមិនអាចប្រកែកបានសម្រាប់សេតាវិមានការទម្លាក់គ្រាប់បែកដ៏ធំមួយលើជំរំជនភៀសខ្លួនជាបាលីយ៉ាកាលពីថ្ងៃអង្គារបានក្លាយជាបន្ទុកដ៏តឹងតែងសម្រាប់មាគ៌ារដ្ឋបាលរបស់លោក Biden ដែលកំពុងព្យាយាមដើរដែលគេបានមើលឃើញជាសាធារណៈថាអ៊ីស្រាអែលកំពុងព្យាយាមទប់ស្កាត់ជនស៊ីវិលប៉ាឡេស្ទីនដែលបាត់បង់ជីវិតសូម្បីតែឈុតឆាកនៃការបំផ្លិចបំផ្លាញបង្ហូរឈាមចេញពីតំបន់ហ្គាហ្សាដែលធ្វើឲ្យសាធារណជនមានការភ្ញាក់ផ្អើលផ្ទុះកំហឹងនិងទាមទារមានបទឈប់បាញ់ការវាយប្រហារតាមអាកាសដែលបានបង្កការបំផ្លិចបំផ្លាញដ៏មហន្តរាយនិងបានសម្លាប់មនុស្សមួយចំនួនធំបានចោទជាសំណួរថ្មីអំពីប្រសិទ្ធភាពរបស់លោក Biden និងមន្ត្រីកំពូលរបស់លោកក្នុងការបញ្ចុះបញ្ចូលសមាភាគីអ៊ីស្រាអែលឲ្យការពារជីវិតជនស៊ីវិលប៉ាឡេស្ទីនហើយក៏កំពុងធ្វើឲ្យមានការបារម្ភកាន់តែខ្លាំងឡើងផងដែរនៅក្នុងរដ្ឋបាលដែលថាចំនួនអ្នកស្លាប់ជាជនស៊ីវិលដែលចេះតែកើនឡើងអាចប៉ះពាល់ដល់ការគ្រប់គ្រងជាអន្តរជាតិសម្រាប់អ៊ីស្រាអែលបន្ថែមទៀតដោយធ្វើឲ្យប្រទេសនេះឯកោក្នុងពេលមានអស្ថិរភាពក្នុងតំបន់ដ៏ជ្រៅយើងងាកទៅកាន់ការព្រមានជាថ្មីពីខាងប្រទេសអ៊ីរ៉ង់បានព្រមានថាផលវិបាកធ្ងន់ធ្ងរនឹងកើតឡើងបើសិនជាអ៊ីស្រាអែលនៅតែបន្តនៅប្រតិបត្តិការយោធារបស់ខ្លួនកាន់តែខ្លាំងនៅក្នុងតំបន់ហ្គាហ្សានោះរដ្ឋមន្ត្រីការអាមីរ៉ាប់ឌូឡាហ៊ិនបានប្រមានកាលពីថ្ងៃពុធអំពីផលវិបាកធ្ងន់ធ្ងរប្រសិនបើការវាយប្រហារនៅតែបន្តលើតំបន់ Gaza Strip ដែលជាការប្រមានចុងក្រោយបង្អស់ពីប្រទេសនេះជាប្រទេសដែលគ្រប់គ្រងក្រុមហាម៉ាស់នៅតំបន់ Gaza និងកងជីវពលនៅកន្លែងផ្សេងទៀតក្នុងតំបន់មជ្ឈមបូព៌ាលោកបាននិយាយនៅក្នុងទីក្រុងអង្ការ៉ាថាប្រសិនបើបទជប់បាញ់ភ្លាមមិនបានកើតឡើងនៅ Gaza Strip ហើយការវាយប្រហារយ៉ាងឆាប់រហ័សដោយអាមេរិកនិងរបបអ៊ីស្រាអែលនិយមនៅតែបន្តនោះផលវិបាកនឹងកាន់តែធ្ងន់ធ្ងរឡើងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានវាយប្រហារទៅលើក្រុមជីវពលដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងតំបន់ធំទូលាយនេះដើម្បីឆ្លើយតបទៅនឹងអ្វីដែលពួកគេបាននិយាយថាជាការវាយប្រហារដែលមិនបង្កហេតុនៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍កន្លងមកនេះដែលបានជំរុញឲ្យមានការភ័យខ្លាចថាចំនួនតំបន់ហ្គាហ្សាអាចបង្កឲ្យក្លាយជាសង្គ្រាមកាន់តែទូលំទូលាយឡើងទូរទស្សនិកជនស្របពេលដែលអ៊ីស្រាអែលបង្កើនការវាយប្រហារចូលទៅកាន់តំបន់ហ្គាហ្សាពិសេសការវាយប្រហាររបស់អ៊ីស្រាអែលបានប៉ះត្រូវជនស៊ីវិលកាន់តែច្រើននោះគេបានមើលឃើញថាការស្អប់ខ្ពើមចំពោះជនជាតិជ្វីសរបស់អ៊ីស្រាអែលបានកើនឡើងកាន់តែខ្លាំងនៅលើពិភពលោកប្រទេសជាច្រើននៅជុំវិញពិភពលោកបានចាប់ផ្ដើមមើលឃើញកំណើននៃការស្អប់ខ្ពើមចំពោះជនជាតិជ្វីសដែលបានផ្ទុះឡើងកាន់តែខ្លាំងស្របពេលចំនួនជុំថ្មីនៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានសម្លាប់មនុស្សរាប់ពាន់នាក់រូបតំណាងក្នុងទង់ជាតិអ៊ីស្រាអែលគឺជារូបផ្កាយពណ៌ខៀវដែលត្រូវបានប្រើថ្នាំបាញ់ជាប់ជញ្ជាំងរាប់សិបផ្ទាំងបានគ្របដណ្ដប់លើអគារលំនៅឋាននៅក្នុងទីក្រុងប៉ារីសនៅក្នុងសប្តាហ៍នេះក្នុងឧបទ្ទហេតុមួយដែលទីក្រុងនិងរដ្ឋាភិបាលបារាំងចាត់ទុកថាបង្កឡើងដោយអ្នកប្រឆាំងនឹងជនជាតិជ្វីស
អាគារនានាដែលមានស្លាកសញ្ញាគំនូរបែបនេះគ្រាន់តែជាឧទាហរណ៍មួយនៅក្នុងចំណោមឧទាហរណ៍ថ្មីៗនៃឧបទ្ទហេតុប្រឆាំងជនជាតិឈ្វីហ្វដែលបានកើនឡើងនៅទូទាំងពិភពលោកចាប់តាំងពីការវាយប្រហារដោយខ្មាំងកំភ្លើងក្រុមហាម៉ាស់លើភាគខាងត្បូងនៃប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7 ខែតុលាព្រមទាំងសង្គ្រាមជាបន្តបន្ទាប់លើក្រុមអ៊ីស្លាមនិយមមួយនេះដែលបានចាប់ផ្ដើមដោយអ៊ីស្រាអែលនៅតំបន់ Gaza Strip នៅសហរដ្ឋអាមេរិកក្រមមន្ត្រីសេដ្ឋវិមានបានសម្ដែងក្តីបារម្ភនៅក្នុងសប្តាហ៍នេះចំពោះរបាយការណ៍ជាច្រើនស្តីពីឧបទ្ទហេតុប្រឆាំងជនជាតិឈ្វីហ្វក្រមមន្ត្រីរដ្ឋបាលលោកប្រធានាធិបតី Joe Biden ក៏បានជួបជាមួយនឹងបណ្ដាមេដឹកនាំជនជាតិឈ្វីហ្វសញ្ជាតិអាមេរិកដើម្បីពិភាក្សាអំពីវិធីទប់ស្កាត់ការកើនឡើងនៃការប្រឆាំងជនជាតិឈ្វីហ្វជាពិសេសនៅតាមបណ្ដាសាកលវិទ្យាល័យអាមេរិកទូរទស្សនិកជនយើងងាកទៅកាន់ព័ត៌មានដោយឡែករបាយការណ៍មួយបានបង្ហាញថាប្រជាធិបតេយ្យគឺលទ្ធិប្រជាធិបតេយ្យនៅទូទាំងពិភពលោកនាពេលបច្ចុប្បន្ននេះកំពុងតែធ្លាក់ចុះវិទ្យាស្ថានស្រាវជ្រាវអន្តរជាតិនៅថ្ងៃប្រហ័សទី2 ខែវិច្ឆិកានេះបានដឹងថាប្រទេសជិតពាក់កណ្ដាលនៃពិភពលោកកំពុងមើលឃើញកម្រិតនៃការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យហើយសូម្បីតែប្រទេសខ្លះដែលកាន់លទ្ធិប្រជាធិបតេយ្យយូរអង្វែងជាប្រវត្តិសាស្ត្រមកហើយនោះក៏ស្ថិតនៅក្នុងចំណោមប្រទេសទាំងនោះដែរវិទ្យាស្ថានអន្តរជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនិងជំនួយដល់ការបោះឆ្នោត International Idea ដែលមានមូលដ្ឋាននៅក្នុងទីក្រុង Stockholm ប្រទេសស៊ុយអែតបានបង្ហាញថាប្រទេសចំនួន85នៅក្នុងចំណោមប្រទេស173ដែលត្រូវបានស្ទង់មតិបានកើតមានការធ្លាក់ចុះយ៉ាងហោចណាស់នៅសូចនាករសំខាន់មួយក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះវិទ្យាស្ថានបានបន្ថែមថាលទ្ធិប្រជាធិបតេយ្យដែលបានបង្កើតឡើងជាច្រើនកំពុងជួបប្រទះនឹងឧបសគ្គនានារាប់ចាប់ពីការធ្លាក់ចុះនៃសមភាពក្រមមនុស្សនៅក្នុងសង្គមនៅសហរដ្ឋអាមេរិកសេរីភាពសារព័ត៌មាននៅប្រទេសអូទ្រីសនិងការទទួលបានយុត្តិធម៌នៅចក្រភពអង់គ្លេសក្នុងនាមជាអ្នកនិពន្ធម្នាក់នៃរបាយការណ៍ The Global State of Democracy ឆ្នាំ2023លោក Michael Rani ដែលជាមន្ត្រីកម្មវិធីរបស់វិទ្យាស្ថានបានប្រាប់សារព័ត៌មានថានេះគឺជាឆ្នាំទី6ដែលយើងបានឃើញថាប្រទេសច្រើនឡើងមានការដើរថយក្រោយនៅក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យជាងធ្វើឲ្យប្រសើរឡើងលោកបានបន្ថែមថានិន្នាការរយៈពេល6ឆ្នាំនោះបានបង្ហាញឲ្យឃើញពីការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅក្នុងរយៈពេលយូរបំផុតដែលអង្គការបានឃើញគិតចាប់តាំងពីវិទ្យាស្ថានចាប់ផ្ដើមប្រមូលទិន្នន័យនៅក្នុងឆ្នាំ1975មកបាទទូរទស្សនិកជនយើងងាកទៅកាន់ជ្រុងមួយទៀតនៅតែតាក់ទងទៅនឹងផលប៉ះពាល់ពីវិបត្តិសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីនដដែលប៉ុន្តែពីមជ្ឈដ្ឋានអ្នកវិភាគមួយចំនួនគេបានសម្លឹងទៅលើតួនាទីរបស់អង្គការសហប្រជាជាតិគេបានលើកឡើងថាឥទ្ធិពលរបស់អង្គការសហប្រជាជាតិបានធ្លាក់ចុះឬក៏លែងមានឥទ្ធិពលទៅហើយពិសេសគឺសញ្ញាបង្ហាញច្បាស់តាមរយៈចំនួនជុំថ្មីរវាងអ៊ីស្រាអែលជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅពេលនេះយើងមានការចូលរួមបន្ថែមពីអ្នកតាមដានអន្តរជាតិបាទព្រឹត្តិការណ៍អន្តរជាតិទាំងពីររូបរបស់ទូរទស្សន៍ព័ត៌មាន BTV គឺលោកណនរីណានិងលោកជិនសារីមចាំបាទសូមជូនសំណួរដំបូងទៅកាន់លោកសារីមតើមានកត្តារួមផ្សំអ្វីខ្លះដែលនាំឲ្យគេមើលឃើញថាឥទ្ធិពលរបស់អង្គការសហប្រជាជាតិបានធ្លាក់ចុះនោះបាទចំពោះកត្តារួមផ្សំហ្នឹងអត់មានច្រើនទេគឺមានតែមួយនឹងឯងដោយសារតែអង្គការសហប្រជាជាតិខ្លួនឯងហ្នឹងគឺជាអ្នកកាត់បន្ថយឥទ្ធិពលខ្លួនឯងដោយផ្ទាល់ដោយសារតែអង្គការសហប្រជាអ្នកដឹកនាំអង្គការសហប្រជាជាតិហ្នឹងជាអ្នករំលោភច្បាប់ដោយខ្លួនឯងជាអ្នកបំពានច្បាប់អន្តរជាតិដោយខ្លួនឯងក្នុងអង្គការសហប្រជាជាតិគឺប្រទេស5សំខាន់ណាស់គេហៅ World Power ជាមហាអំណាចទាំង5នៅលើពិភពលោកគឺសមាជិកក្រុមប្រឹក្សាសន្តិសុខសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពីព្រោះសមាជិកសន្តិសុខអង្គការសហប្រជាជាតិនោះមាន15ប្រទេស10ប្រទេសជាសមាជិកបដូវវេន5ប្រទេសជាសមាជិកអចិន្ត្រៃយ៍ហើយ5ប្រទេសជាសមាជិកអចិន្ត្រៃយ៍នឹងហើយដែលគេហៅមហាអំណាចទាំង5នៅលើពិភពលោកនោះមហាអំណាចទាំង5នឹងមានសហរដ្ឋអាមេរិកមានរុស្ស៊ីមានចិនមានបារាំងហើយនឹងមានអង់គ្លេសដូច្នេះក្នុងរយៈពេលប្រមាណមួយទសវត្សរ៍ចុងក្រោយនេះគឺប្រទេសមហាអំណាចទាំង5នឹងឯងជាអ្នករំលោភច្បាប់អន្តរជាតិដោយខ្លួនឯងជាក់ស្ដែងដោយការពីឆ្នាំ2022កន្លងទៅប្រទេសរុស្ស៊ីបានវាយប្រហារទៅលើប្រទេសអ៊ុយក្រែនដែលជាការបំពានទាំងស្រុងទៅលើច្បាប់របស់អង្គការសហប្រជាជាតិដែលចែងថាប្រទេសជាសមាជិករបស់អង្គការពិភពលោកមួយនេះមិនអាច
គំរាមកំហែងឬប្រើកម្លាំងទៅលើប្រទេសជាសមាជិកមួយទៀតទេហើយដល់ពេលរុស្ស៊ីវាយប្រហារទៅលើអ៊ុយក្រែនសមាជិកនៅអង្គការសហប្រជាជាតិមានសមត្ថភាពអីទៀតមានអំណាចអីទៀតបើប្រទេសជាមហាអំណាចនឹងជាអ្នករំលោភច្បាប់ហើយនៅពេលបច្ចុប្បន្ននេះខាងប្រទេសអ៊ីស្រាអែលវាយប្រហារទៅលើតំបន់ហ្គាហ្សាវាយប្រហារក្នុងគោលដៅកាត់ផ្ដាច់កម្លាំងទាំងស្រុងរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនហើយការវាយប្រហារនោះអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិថាវាជាអំពើបល្ល័យពូជសាសន៍ពីព្រោះអ៊ីស្រាអែលកាត់ទោសនឹងជ្រុលកាត់ទោសនឹងយកលេសពីក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលវាយប្រហារទៅលើអ៊ីស្រាអែលនឹងហើយឥឡូវនេះអ៊ីស្រាអែលកាត់ទោសទៅលើជនប៉ាឡេស្ទីនទាំងមូលតែម្ដងដោយសារតែរឿងក្រុមហាម៉ាស់ដែលមិនអាចទទួលយកបានហើយអ៊ីស្រាអែលនេះគឺសហរដ្ឋអាមេរិកជានៅពីក្រោយសហរដ្ឋអាមេរិកបោះឆ្នោតវេតូសូម្បីតែបទឈប់បាញ់ដែលអង្គការសហប្រជាជាតិទាមទារឲ្យមានបទឈប់បាញ់ដើម្បីមនុស្សធម៌ក៏អ៊ីស្រាអែលមិនព្រមដោយសារតែពេលដែលបោះឆ្នោតនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីចុងសប្តាហ៍មុននឹងសហរដ្ឋអាមេរិកវេតូដូច្នេះក្នុងចំណោម15ប្រទេសជាសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ14ប្រទេសបោះឆ្នោតឲ្យមានបទឈប់បាញ់សហរដ្ឋអាមេរិកតែម្នាក់ឯងប្រឆាំងចំពោះពង្រៀងនឹងសេចក្តីសម្រេចដែលថាឲ្យមានបទឈប់បាញ់ដូច្នេះសរុបមកវិញចំណុចតែមួយទេដែលនាំឲ្យអធិពលរបស់អង្គការសហប្រជាជាតិថយចុះឬអង្គការសហប្រជាជាតិគ្មានអធិពលតទៅទៀតគឺដោយសារតែប្រទេសដែលជាមហាអំណាចជាអ្នកដឹកនាំអង្គការសហប្រជាជាតិនឹងឯងគឺជាអ្នករំលោភច្បាប់ដោយខ្លួនឯងជាអ្នកកាត់បន្ថយអធិពលដោយខ្លួនឯងនឹងបាទនៅពេលដែលស្ថាប័នកម្ពុជារបស់ពិភពលោកមួយនេះលែងមានអធិពលតទៅទៀតលោកឌីណាតើគេអាចមើលឃើញថានឹងអាចមានផលប៉ះពាល់ធំៗអ្វីខ្លះនឹងកើតមានឡើងពិសេសសម្រាប់ពិភពលោកទាំងមូលនេះបាទផលប៉ះពាល់ចេញពីការសម្រេចចិត្តមិនបានរបស់អង្គការសហជីពនេះវាមិនអាស្រ័យទៅលើថាតើអង្គការនេះមានឥទ្ធិពលយ៉ាងម៉េចចុះខ្សោយយ៉ាងម៉េចទេរឿងសំខាន់ជាងគេនឹងក៏នៅលើមហាអំណាចទាំង5នឹងដែរដែលបើសិនជាមហាអំណាចទាំង5ថោះស្រួលគ្នាណាមួយរុញឲ្យសង្គ្រាមអាចចប់បាននៅអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះក្តីនៅរុស្ស៊ីនិងអ៊ុយក្រែននឹងក្តីគឺពិភពលោកលែងមានផលប៉ះពាល់ឡើយឥឡូវនេះដោយសារតែម្ខាងកាន់ជើងម្ខាងកាន់ជើងម្ខាងគឺផលប៉ះពាល់វានឹងរីកសាយភាយកាន់តែធំទៅមានការលើកឡើងច្រើនអំពីការរីកសាយសង្គ្រាមនៅក្នុងតំបន់មជ្ឈិមបូព៌ានឹងមួយហើយសង្គ្រាមរ៉ាំរ៉ៃដែលគ្មានការបញ្ឈប់មួយរវាងរុស្ស៊ីនិងអ៊ុយក្រែនដូច្នេះបច្ចុប្បន្ននេះគេហៅថាសង្គ្រាមថ្មីមួយនេះរឹងរិតធ្វើឲ្យប៉ះពាល់ដុបនៅផលរបស់វាមានន័យថាការវាយប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែនប៉ះពាល់ដោយឥទ្ធិពលតាក់ទងជាមួយនឹងធម្មពលរួចទៅហើយឥឡូវនេះនៅពេលដែលសង្គ្រាមចេះតែរីកធំទៅនឹងនាំឲ្យប៉ះពាល់មុនគេគឺទីផ្សារផ្នែកធម្មពលនេះឯងអញ្ចឹងផលប៉ះពាល់ផ្នែកធម្មពលវា12ហើយមួយទៀតនៅពេលដែលសង្គ្រាមរីកកាន់តែធំធ្វើឲ្យទីផ្សាររង្គោះរង្គើគឺទីផ្សារហិរញ្ញវត្ថុកាន់តែមានការលំបាកទៅហើយនឹងកើតមានកាន់តែធំនិយាយដោយខ្លីបើសង្គ្រាមនៅតែយូរផលប៉ះពាល់នឹងរីកកាន់តែធំពាក់ព័ន្ធទៅនឹងទីផ្សារហិរញ្ញវត្ថុនិងទីផ្សារប្រេងនេះតែម្ដងបាទឥឡូវយើងងាកទៅកាន់កិច្ចការដែលអង្គការសហប្រជាជាតិអាចធ្វើបានពីព្រោះថាគេមើលឃើញថាឥទ្ធិពលរបស់អង្គការសហប្រជាជាតិលែងមានទៀតទៅហើយដូច្នេះតើស្ថាប័នកម្ពុជាមួយនេះនៅពេលបច្ចុប្បន្នអាចធ្វើអ្វីបានខ្លះបាទចំពោះស្ថាប័នអង្គការសហប្រជាជាតិនឹងជាអង្គការក្រៅរដ្ឋាភិបាលធំជាងគេនៅលើពិភពលោកគេហៅអង្គការកម្ពុជានៅលើពិភពលោកហើយអង្គការនេះនៅតែមានតួនាទីសំខាន់នៅលើពិភពលោកនឹងដែរដែលតួនាទីសំខាន់ទី1នឹងគឺជាសារផ្នែកការទូតទោះបីជាអង្គការសហប្រជាជាតិគ្មានឥទ្ធិពលគ្រប់គ្រាន់ក្នុងការបញ្ចប់ចំនួនឬក៏ដាក់សម្ពាធទៅលើប្រទេសណាមួយឲ្យបានខ្លាំងក្លាដូចជាដាក់សម្ពាធទៅលើអ៊ីស្រាអែលឬក៏ទៅលើរុស្ស៊ីនឹងក៏ដោយក៏អង្គការសហប្រជាជាតិនៅតែជាស្ថាប័នកម្ពុជាមានតួនាទីសំខាន់ក្នុងការបង្ហាញពីសញ្ញាការទូតទៅលើឆាកអន្តរជាតិបង្ហាញសញ្ញាការទូតនឹងដូចជាតាមរយៈមហាសន្និបាតអង្គការសហប្រជាជាតិអញ្ចឹងគឺកាលណាប្រទេសមួយដូចជាខាងប្រទេសអ៊ីស្រាអែលអញ្ចឹងដែលព្យាយាមវាយប្រហារទៅលើតំបន់ហ្គាហ្សាអញ្ចឹង
ការអង្គការសហប្រជាជាតិក៏មានការបោះឆ្នោតបើកមហាសន្និបាតមានការបោះឆ្នោតបង្ហាញអំពីការគ្រប់គ្រងផ្នែកការទូតតើប្រទេសណាខ្លះដែលគ្រប់គ្រងអ៊ីស្រាអែលប្រទេសណាខ្លះដែលមិនគ្រប់គ្រងដូច្នេះនៅមានបញ្ហានឹងមួយដែរដែលអង្គការសហប្រជាជាតិមានតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយជាសារផ្នែកការទូតទៅកាន់ប្រទេសផ្សេងៗថាទង្វើរបស់ខ្លួននឹងមានការគ្រប់គ្រងតិចឬក៏ច្រើនក្នុងចំណោមប្រទេសជាសមាជិកចំនួន193ប្រទេសនៅលើពិភពលោកនេះហើយចំណុចមួយទៀតផ្នែកមនុស្សធម៌ដូចជាការជួយទៅដល់ជនភៀសខ្លួនជួយទៅដល់ជនអត់ឃ្លានជួយទៅដល់ប្រជាពលរដ្ឋដែលរងទុក្ខវេទនាដោយសារសង្គ្រាមជាដើមអង្គការសហប្រជាជាតិនៅតែមានតួនាទីសំខាន់ហើយជាអង្គការមួយដែលធ្វើគ្រប់យ៉ាងប្រកបដោយសមធម៌តម្លាភាពនិងយុត្តិធម៌ជួយដល់ប្រជាពលរដ្ឋដូច្នេះនេះជាចំណុចសំខាន់ហើយនៅមានចំណុចច្រើនទៀតដែលអង្គការសហប្រជាជាតិនៅតែមានតួនាទីសំខាន់នៅលើឆាកអន្តរជាតិក៏ដូចជានៅទូទាំងពិភពលោកតែទោះបីជាមិនមានអំណាចគ្រប់គ្រាន់ក្នុងការដាក់សម្ពាធតែតួនាទីអង្គការសហប្រជាជាតិនៅតែសំខាន់សម្រាប់ពិភពលោកដដែលទេបាទ ឥឡូវនេះយើងក៏លេចទៅមើលព័ត៌មានបន្ថែមតាក់ទងទៅនឹងបញ្ហារឿងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលជាចំណែកមួយដែរដែលគេលើកឡើងជាកត្តាដែលបង្ហាញឲ្យឃើញថាអង្គការសហប្រជាជាតិលែងមានឥទ្ធិពលតទៅទៀតហើយមានក្តីបារម្ភកើតឡើងអំពីការហ៊ាចេញនៃសង្គ្រាមនេះកាន់តែខ្លាំងលោករីណារហូតមកដល់ពេលនេះតើមានសញ្ញាណាខ្លះដែលបង្ហាញថាសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅពេលនេះអាចនឹងហ៊ាចេញហើយនាំឲ្យកើតមានទៅជាវិបត្តិកាន់តែធំនៅក្នុងតំបន់មជ្ឈិមបូព៌ានោះបាទអ្នកវិភាគជាច្រើនក៏ដូចជាអ្នកជំនាញផ្នែកយោធាដែលរួមទាំងបេសកជនពិសេសរបស់អង្គការសហជាតិផងបានលើកឡើងថាចំនួនរវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលនៅតំបន់ហ្គាហ្សានេះគឺបានហ៊ាចេញចូលដល់ប្រទេសស៊ីរីរួចហើយនេះគឺខាងបេសកជនពិសេសរបស់អង្គការសហជាតិទូលបន្ទុកបញ្ហាស៊ីរីក៏ប៉ុន្តែតាមអ្នកវិភាគជារួមអ្នកជំនាញផ្នែកសន្តិសុខជារួមគេគាត់ថាវាចាប់ផ្ដើមបង្ហាញមុខសញ្ញាកាន់តែច្បាស់ឡើងនៃការហ៊ាចេញចំនួននៅទូទាំងតំបន់មជ្ឈិមបូព៌ាទី1គេមើលទៅលើមុខព្រួញនៃសមរភូមិរវាងអ៊ីស្រាអែលនិងក្រុមហេសបូឡានៅក្នុងប្រទេសលីបង់មានន័យថាលីបង់នៅខាងជើងគឺខាងត្បូងអ៊ីស្រាអែលខាងជើងអញ្ចឹងទេគឺការវាយប្រហារគ្នាពីលីបង់ចូលមកទឹកដីអ៊ីស្រាអែលពីទឹកដីអ៊ីស្រាអែលទៅលីបង់ហ្នឹងក៏មានស្លាប់មនុស្សច្រើនអ្នកដែរដែលអាចថារហូតដល់ខ្ទង់50-60នាក់នៅខាងទឹកដីលីបង់ហើយនៅក្នុងប្រទេសអ៊ីស្រាអែលនេះក៏មានប្រជាពលរដ្ឋជាជនស៊ីវិលផងទាំងទាហានផងដែរអញ្ចឹងនេះមកមុខព្រួយមកផ្នែកទៀតគេមើលឃើញអំពីការវាយប្រហារជាបន្តបន្ទាប់ដោយយានដ្រូនដោយមីស៊ីលទៅលើមូលដ្ឋានដែលឈរជើងដោយកងទ័ពសហរដ្ឋអាមេរិកនិងកងទ័ពចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់ហើយក្នុងនោះក៏បានអះអាងពីការវាយប្រហារដោយកងជីវពលដែលស៊ីអ៊ីតដែលគ្រប់គ្រងដោយអ៊ីរ៉ង់ហើយនឹងមួយផ្នែកទៀតគឺវាយចេញពីប្រទេសស៊ីរីដូច្នេះគឺមុខព្រួញ3កន្លែងនេះគេមើលឃើញថាវាចាប់ផ្ដើមរីកហើយបើសិនជាការវាយប្រហារនៅទីតាំង3កន្លែងនេះកាន់តែញឹកញាប់ឡើងកាន់តែរីកធំឡើងពេលនោះឯងគឺចាប់ផ្ដើមហៅឈ្មោះពេញថាសង្គ្រាមបានរីកសាយភាយពេញបន្ទុកប៉ុន្តែឥឡូវនេះវាអត់ទាន់ទេគឺចាប់ផ្ដើមមានសញ្ញាត្រឹមតែថាលីបង់ជាមួយនឹងអ៊ីស្រាអែលចាប់ផ្ដើមបង្ហាញពីសញ្ញានៃការរីកចំនួនកាន់តែធំលីបង់គឺជាការពួកហេសបូឡានៅក្នុងប្រទេសលីបង់នេះគឺជាការគំរាមកំហែងខ្លាំងចំពោះអ៊ីស្រាអែលលើសពីក្រុមហាម៉ាស់ប៉ាឡេស្ទីនដោយសារតែក្រុមនេះឃ្លាំងអាវុធក៏ធំមានការឧបត្ថម្ភគ្រប់គ្រងពីអ៊ីរ៉ង់ក៏ច្រើនហើយមានអ្នកប្រយុទ្ធហ្នឹងគឺបាត់ពិសោធន៍យូរដូច្នេះរដ្ឋាភិបាលអ៊ីរ៉ង់គឺអត់មានឥទ្ធិពលរដ្ឋាភិបាលលីបង់គ្មានឥទ្ធិពលក្នុងការរារាំងក្រុមហេសបូឡានេះទេដោយសារថាក្រុមនេះក៏ជាចំណែកមួយនៃរដ្ឋាភិបាលលីបង់ដែរបើទោះបីជារដ្ឋាភិបាលលីបង់និងក្រុមសកម្មប្រយុទ្ធផ្សេងទៀតមិនគ្រប់គ្រងក្រុមហេសបូឡាក៏ដោយអញ្ចឹងឥឡូវនេះគឺសញ្ញាវាចាប់ផ្ដើម3មុខព្រួយនេះចាប់ផ្ដើមចេញតិចប៉ុន្តែលីបង់ចេញធំជាងគេហើយស៊ីរីនិងអ៊ីរ៉ាក់គឺមូលដ្ឋានទ័ពដែលអាមេរិកឈរជើងហ្នឹងគឺមានការវាយប្រហារដោយដ្រូនពីក្រុមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់ហើយមួយផ្នែកទៀតអ៊ីស្រាអែលក៏វាយប្រហារដោយផ្ទាល់ចេញពីតំបន់ខ្ពង់រាបកូឡង់នៅភាគខាងត្បូងរបស់ខ្លួនទៅកាន់ប្រទេសស៊ីរីដែរអញ្ចឹងនេះជាសញ្ញាមួយហើយមួយផ្នែកទៀតគឺពួកឧទាមហ៊ូធីនៅក្នុងប្រទេសយេម៉ិនហ្នឹងដែលមានចម្ងាយឆ្ងាយពីប្រទេសអ៊ីស្រាអែលហ្នឹងក៏
មានការបាញ់ថ្លងជាបន្តបន្ទាប់ដែរអញ្ចឹងមុខសញ្ញា3 4កន្លែងនេះបើសិនរីកជាបន្តបន្ទាប់គឺកំណត់នៃថាសង្គ្រាមមជ្ឈមបូព៌ានេះចាប់ផ្ដើមរៀលដាលពេញបន្ទុកហើយនោះបាទយើងនៅតែបន្តតាមដានអំពីស្ថានភាពនេះជាបន្តទៅទៀតថាតើអាចនឹងវិវត្តទៅជាយ៉ាងណាទៅវិញអំពីបញ្ហានេះឬក៏អាចមានច្រកណាមួយដែលបណ្ដាប្រទេសធំៗលើពិភពលោកនិងស្ថាប័នពិភពលោកអាចរកដំណោះស្រាយសន្តិភាពឃើញយើងនៅតែបន្តតាមដានអំពីបញ្ហានេះអរគុណជម្រាបលាបាទអរគុណអង្គការសហប្រជាជាតិបានព្រមានដល់ប្រទេសប៉ាគីស្ថានជុំវិញការបណ្តេញចេញដោយបង្ខំនៅជនជាតិអាហ្វហ្គានីស្ថានទូរទស្សនិកជនខ្ញុំបាទសូមបញ្ជាក់ជូនផងដែរថាគិតត្រឹមថ្ងៃទី1ខែវិច្ឆិកានេះគឺជាអវសានវិបត្តិសម្រាប់រដ្ឋាភិបាលប៉ាគីស្ថាននៅក្នុងការតម្រូវឲ្យជនបរទេសទាំងឡាយណានៅក្នុងប្រទេសប៉ាគីស្ថានដែលមិនស្របច្បាប់ត្រូវតែចាកចេញនគរបាលបានចាប់ផ្ដើមរុះរើផ្ទះសង់ពីដីល្បាប់នៅក្នុងជំរំពលរដ្ឋអាហ្វហ្គានីស្ថានមួយកន្លែងនៅជ័យក្រុងអ៊ីស្លាមាបាតកាលពីល្ងាចថ្ងៃពុធទី1ខែវិច្ឆិកាមុនពេលវេលាផុតកំណត់នៅពេលពាក់កណ្ដាលអត្រាសម្រាប់ជនភៀសខ្លួនគ្មានឯកសារឲ្យចាកចេញបើពុំនោះទេត្រូវប្រឈមមុខនឹងការបណ្តេញចេញទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិ UNHCR កំពុងព្រមានថាការបណ្តេញចេញតាមផែនការរបស់ប្រទេសប៉ាគីស្ថាននៅជនជាតិបរទេសគ្មានឯកសារជាង1លាននាក់ប្រឈមនឹងហានិភ័យបង្កឲ្យមានមហន្តរាយសិទ្ធិមនុស្សកាលពីខែមុនប្រទេសប៉ាគីស្ថានបានកំណត់ថ្ងៃទី1ខែវិច្ឆិកាចាប់ផ្ដើមកាលបរិច្ឆេទសម្រាប់ការបណ្តេញចេញជនអន្តោប្រវេសន៍គ្មានឯកសារទាំងអស់រួមមានទាំងពលរដ្ឋអាហ្វហ្គានីស្ថានរាប់ម៉ឺននាក់ផងប្រទេសប៉ាគីស្ថានបានលើកឡើងពីហេតុផលសន្តិសុខដោយមិនអើពើចំពោះការអំពាវនាវឲ្យពិចារណាឡើងវិញពីសំណាក់អង្គការសហប្រជាជាតិក្រមសិទ្ធិមនុស្សនិងស្ថានទូតប្រទេសលោកខាងលិចជនភៀសខ្លួននៅជំរំពលរដ្ឋអាហ្វហ្គានីស្ថានដែលត្រូវបានរុះរើត្រូវបានគេផ្ដល់ពេល2សប្តាហ៍ដើម្បីសម្អាតបានត្អូញត្អែថាពួកគេពុំបានផ្ដល់ឲ្យនៅពេលវេលាគ្រប់គ្រាន់ឡើយមួយចំនួននៅក្នុងចំណោមអ្នកទាំងនេះត្រូវបានបញ្ជាឲ្យចាកចេញបានចំណាយពេលច្រើនទសវត្សរ៍នៅក្នុងប្រទេសប៉ាគីស្ថានរួចទៅហើយក្រសួងមហាផ្ទៃបាននិយាយថាមនុស្ស14322នាក់បានស្ម័គ្រចិត្តចាកចេញរួចហើយជាច្រើនថ្ងៃមកនេះដែលរថយន្តជាច្រើនគ្រឿងបានដាក់អីវ៉ាន់គោខ្ពស់និងដាក់ប្រជ្រៀតមនុស្សដែលបានធ្វើឲ្យស្ទះចរាចរណ៍ផ្លូវធំចេញក្រៅប្រទេសនេះងាកទៅកាន់វិបត្តិជនអន្តោប្រវេសន៍ទស្សនិកជនមានជនអន្តោប្រវេសន៍ជាច្រើនបានប្រមូលផ្ដុំគ្នានៅចំណុចព្រំដែនភាគខាងត្បូងនៃប្រទេសមិចស៊ិកក្នុងបំណងចូលទៅកាន់ទឹកដីនៃសហរដ្ឋអាមេរិកជនអន្តោប្រវេសន៍រាប់ពាន់នាក់នៅប្រទេសមិចស៊ិកនៅភាគខាងត្បូងកាលពីថ្ងៃពុធបានស្នើសុំធ្វើដំណើរឆ្លងកាត់ប្រទេសនេះដើម្បីបានទៅដល់ព្រំដែនភាគខាងជើងជាមួយអាមេរិកភាគច្រើននៅក្នុងចំណោមជនអន្តោប្រវេសន៍ទាំងនេះកំពុងធ្វើដំណើរជាមួយនឹងក្រុមគ្រួសាររបស់ពួកគេបានមកប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងហ៊ុយថ្លានៅក្នុងរដ្ឋជាប៉ាសដើម្បីសម្រាកមុនការធ្វើដំណើរទៅកាន់ភាគខាងជើងអាមេរិកពួកគេបានប្រាប់សារព័ត៌មាន Reuters អំពីភាពក្រីក្រនិងភាពអសន្តិសុខនៅក្នុងប្រទេសកំណើតរបស់ពួកគេដែលបានធ្វើឲ្យពួកគេសម្រេចចិត្តធ្វើអន្តោប្រវេសន៍ជនអន្តោប្រវេសន៍ជាជនជាតិហុងឌុយរ៉ាសលោក Eliso Portillo បាននិយាយថាការធ្វើអន្តោប្រវេសន៍គឺជាដំណោះស្រាយតែមួយគត់ដែលលោកមានបន្ទាប់ពីបានបាត់បង់អ្វីៗគ្រប់យ៉ាងអំឡុងព្យុះសង្គ្រាមអេតានិងអុយតាកាលពីឆ្នាំ2020នៅឆ្នាំនេះបានឃើញពីចំនួនខ្ពស់បំផុតនៃជនអន្តោប្រវេសន៍ឆ្លងកាត់តំបន់ Darien Gap តភ្ជាប់ប្រទេសប៉ាណាម៉ានិងប្រទេសកូឡុំប៊ីមានមនុស្សយ៉ាងហោចណាស់ក៏40នាក់ដែរបានបាត់បង់ជីវិតដោយការវាយប្រហារពីក្រុមសកម្មប្រយុទ្ធនៅក្នុងប្រទេសនីហ្សេរីយ៉ានគរបាលនីហ្សេរីយ៉ាបានឲ្យដឹងកាលពីថ្ងៃពុធទី1ខែវិច្ឆិកាថាយ៉ាងហោចណាស់មនុស្ស40នាក់ត្រូវបានសម្លាប់នៅក្នុងរដ្ឋយ៉ូបេរបស់ប្រទេសនីហ្សេរីយ៉ាចន្លោះពីថ្ងៃច័ន្ទដល់ថ្ងៃអង្គារបន្ទាប់ពីក្រុមសកម្មប្រយុទ្ធបូកូហារ៉ាមដែលសង្ស័យបានបាញ់សម្លាប់អ្នកភូមិនិងដាក់គ្រាប់មីននៅក្នុងការវាយប្រហារដ៏ធំលើកដំបូងលើរដ្ឋភាគឦសានមួយនេះក្នុងរយៈពេល18ខែមិនធ្លាប់មានអ្នកនាំពាក្យនគរបាលរដ្ឋលោកអាប់ឌុលការីមដុងហ្គូសបាននិយាយថាក្រុមខ្មាន់កាភ្លើងបានបើកការបាញ់ប្រហារលើអ្នកភូមិកាលពីថ្ងៃច័ន្ទដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់17នាក់ពីថ្ងៃអង្គារគ្រាប់មីនបង្កប់ក្នុងដីមួយគ្រាប់បានផ្ទុះឡើងដោយសម្លាប់អ្នកភូមិជាង20នាក់ទៀតដែលបានត្រឡប់មកពីពិធីបញ្ចុះសពជនរងគ្រោះនៃការវាយប្រហារលើកមុនក្រុមអ៊ីស្លាមនិយមមួយនេះបានកំពុងសម្លាប់និងចាប់ខ្លួនអ្នកភូមិនៅក្នុងរដ្ឋបូណូជាទីចំនួនដ៏ក្តៅកគកសម្រាប់ក្រុមសកម្មប្រយុទ្ធដែលបានក្លាយជាចំណុចកណ្ដាលនៃសង្គ្រាមអស់រយៈពេល14ឆ្នាំមកហើយលើការបះបោរនៅក្នុងប្រទេសនីហ្សេរីយ៉ាក្រុមអ្នកស្រុកបាននិយាយថាសហគមន៍យ៉ូបេទទួលបានសន្តិភាពក្នុងរយៈពេលជាង1ឆ្នាំមុនពេលការវាយប្រហារនេះហើយការវាយប្រហារដោយគ្រាប់បែកចុងក្រោយដែលបានផ្ទុះឡើងនៅក្នុងរដ្ឋយ៉ូបេនេះគឺនៅក្នុងខែមេសាឆ្នាំ2022
ការចុះផ្សាយរបស់សារព័ត៌មាន Wall Street Journal បានឲ្យដឹងថាចិនបានបង្ហាញឆន្ទៈរបស់ខ្លួននៅក្នុងការចរចាពីបញ្ហានុយក្លេអ៊ែរជាមួយសហរដ្ឋអាមេរិកឆន្ទៈរបស់ចិននេះបានកើតមានឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសថាគេបានរកឃើញថាចិនកំពុងបង្កើននៅចំនួនក្បាលគ្រាប់នុយក្លេអ៊ែរកាន់តែច្រើនសារព័ត៌មាន Wall Street Journal WSJ បានរាយការណ៍កាលពីថ្ងៃពុធទី1ខែវិច្ឆិកាថាប្រទេសចិននិងអាមេរិកនឹងពិភាក្សាអំពីការគ្រប់គ្រងអាវុធនុយក្លេអ៊ែរនៅសប្តាហ៍ក្រោយនេះដែលជាកិច្ចពិភាក្សាលើកដំបូងចាប់តាំងពីរដ្ឋបាលរបស់លោកអតីតប្រធានាធិបតីអាមេរិក Barack Obama មកក្រសួងការបរទេសចិនបាននិយាយកាលពីថ្ងៃច័ន្ទបន្ទាប់ពីដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសលោកវ៉ាងយីទៅកាន់ទីក្រុង Washington ថាប្រទេសទាំងពីរនឹងរៀបចំការពិគ្រោះយោបល់ស្តីពីការគ្រប់គ្រងអាវុធនិងការមិនរីកសាយភាយនៃអាវុធនុយក្លេអ៊ែរនៅប៉ុន្មានថ្ងៃខាងមុខនេះក៏ដូចជាការពិភាក្សាដាច់ដោយឡែកពីគ្នាអំពីកិច្ចការដែនសមុទ្រនិងបញ្ហាផ្សេងៗទៀតដែររបាយការណ៍របស់សារព័ត៌មាន WSJ បាននិយាយថាកិច្ចពិភាក្សាអាវុធនោះនឹងត្រូវធ្វើឡើងនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដឹកនាំដោយលោក Mallory Stewart មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកនិងលោក Sun Xiaopo ប្រធាននាយកដ្ឋានគ្រប់គ្រងអាវុធនៅក្រសួងការបរទេសចិនមន្ត្រីបញ្ចកោណបាននិយាយកាលពីខែតុលាថាប្រទេសចិនមានក្បាលគ្រាប់នុយក្លេអ៊ែរប្រតិបត្តិការច្រើនជាង500គ្រាប់នៅក្នុងឃ្លាំងអាវុធរបស់ខ្លួនហើយប្រហែលជានឹងមានក្បាលគ្រាប់ច្រើនជាង1000គ្រាប់នៅឆ្នាំ2030ប៉ុន្តែទីក្រុងប៉េកាំងបានប្រកែកជាយូរមកហើយក៏បានលើកឡើងថាសហរដ្ឋអាមេរិកមានឃ្លាំងអាវុធធំជាងនេះរួចទៅហើយយុទ្ធការព័ត៌មានពីខាងប្រទេសជប៉ុនក្រុមហ៊ុន TEPCO របស់ជប៉ុនបានចាប់ផ្ដើមបញ្ចេញនៅសំណល់ទឹកដែលធ្វើប្រព្រឹត្តកម្មរួចចេញពីរោងចក្រ Fukushima Daiichi ជារោងចក្រថាមពលនុយក្លេអ៊ែរលែងដំណើរការបញ្ចេញនេះគឺជាជំហានទី3ប្រតិបត្តិការរោងចក្រនុយក្លេអ៊ែរ Fukushima Daiichi បានចាប់ផ្ដើមជុំទី3របស់ខ្លួននៃការបញ្ចេញទឹកដែលបានពង្រាវនិងធ្វើប្រព្រឹត្តកម្មរួចចូលទៅក្នុងមហាសមុទ្រពីរោងចក្រដែលមិនដំណើរការក្រុមហ៊ុនថាមពលអគ្គិសនីទីក្រុងតូក្យូបានចាប់ផ្ដើមបញ្ចេញទឹកនៅម៉ោងប្រហែលជា 10:20 នាទីព្រឹកថ្ងៃប្រហ័សនេះម៉ោងក្នុងតំបន់រោងចក្រនុយក្លេអ៊ែរនៅប្រទេសជប៉ុនភាគឦសានបានទទួលរងនឹងការបំផ្លាញ3ដងក្នុងការរញ្ជួយដីនិងរលកយក្សស៊ូណាមិក្នុងឆ្នាំ2011មុនការបញ្ចេញទឹកធ្វើប្រព្រឹត្តកម្មរួចចូលទៅក្នុងសមុទ្រក្រុមហ៊ុន TEPCO បានពង្រាវទឹកដើម្បីកាត់បន្ថយសារធាតុទ្រីធីយ៉ូមដល់ប្រហែល 1/7 នៃកម្រិតណែនាំដែលកំណត់ដោយអង្គការសុខភាពពិភពលោកសម្រាប់គុណភាពទឹកទទួលទានក្រុមហ៊ុន TEPCO បានរៀបចំសម្រាប់ការបញ្ចេញទឹកលើកទី3ចាប់តាំងពីថ្ងៃអង្គាររួមមានទឹកដែលបានពង្រាវនិងធ្វើប្រព្រឹត្តកម្មរួចដែលបានបន្ថែមទឹកសមុទ្រនិងការពិនិត្យកម្រិតវិទ្យុសកម្មក្រុមហ៊ុន TEPCO និយាយថាក្រុមហ៊ុនមានផែនការដើម្បីបញ្ចេញទឹកធ្វើប្រព្រឹត្តកម្មរួចចំនួនប្រមាណ 7,800 តោនដែលស្មើនឹងសមត្ថភាពអាងស្តុកចំនួន10អាងនៅរោងចក្ររហូតដល់ពាក់កណ្ដាលខែវិច្ឆិកានេះជាចំនួនដូចគ្នានៃទឹកដែលបានបញ្ចេញកាលពី2ជុំមុនជុំទី1នៃការបញ្ចេញទឹកធ្វើឡើងនៅថ្ងៃទី24ខែសីហារហូតដល់ថ្ងៃទី11ខែកញ្ញាហើយជុំទី2ធ្វើឡើងពីថ្ងៃទី5រហូតដល់ថ្ងៃទី23ខែតុលាក្រុមហ៊ុន TEPCO មានផែនការបញ្ចេញទឹកសរុបប្រមាណ 31,200 តោននៃទឹកធ្វើប្រព្រឹត្តកម្មរួចឬក៏ស្មើនឹង40អាងធ្វើឡើង4ជុំនៅត្រឹមចុងខែមីនាក្រុមហ៊ុនកំពុងអនុវត្តការវិភាគសំណាក់ទឹកប្រចាំថ្ងៃយកចេញពីទីតាំងចំនួន10កន្លែងនៅសមុទ្រនៅក្នុងចម្ងាយ3គីឡូម៉ែត្រពីរោងចក្រការតវ៉ាកំពុងតែបន្តផ្ទុះឡើងនៅក្នុងទឹកដីនៃប្រទេសឥណ្ឌាស្របពេលដែលកម្មករជាច្រើនបាននាំគ្នាចេញតវ៉ាអំពីបញ្ហាការងារឧបទ្ទវហេតុនៃការតវ៉ានឹងអំពើហិង្សាជាបន្តបន្ទាប់ដោយប្រជាជននៃសហគមន៍ម៉ារ៉ាថាត្រូវបានរាយការណ៍ចេញពីរដ្ឋមហារាស្ត្រានៅភាគនិរដីនៃប្រទេសឥណ្ឌានៅក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះតម្រូវការចម្បងរបស់បាតកោគឺទទួលបានឱកាសការងារក្នុងគ្រឹះស្ថានឧត្តមសិក្សានិងការងាររដ្ឋាភិបាលឧបទ្ទហេតុនៃការតវ៉ានឹងអំពើហិង្សាត្រូវបានរាយការណ៍ពីស្រុកចំនួន8នៅទូទាំងរដ្ឋរបស់ប្រទេសឥណ្ឌានៅក្នុងរយៈពេល2ថ្ងៃកន្លងមកនេះមនុស្សរាប់រយនាក់ត្រូវបាននគរបាលក្នុងតំបន់ឃាត់ខ្លួនពីបទប្រើប្រាស់ហិង្សានិងបំផ្លាញទ្រព្យសម្បត្តិរបស់រដ្ឋាភិបាលជាមួយគ្នានោះដែរគេហៅថានឹងការិយាល័យរបស់សមាជិកសភាថ្នាក់រដ្ឋចំនួន2រូបត្រូវបានដុតបំផ្លាញនៅក្នុងស្រុកប៊ីតកាលពីថ្ងៃច័ន្ទរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយបាននិយាយថាបន្ទាប់ពីមានការតវ៉ានិងឧបទ្ទវហេតុនៃអំពើហិង្សាដោយសហគមន៍ម៉ារ៉ាថាកងកម្លាំងសន្តិសុខជាច្រើនត្រូវបានបញ្ជូនទៅការពាររដ្ឋមន្ត្រីនិងជុំវិញអចលនទ្រព្យដែលគ្រប់គ្រងដោយមន្ត្រីថ្នាក់ខ្ពស់ទាំងនោះនៅទូទាំងរដ្ឋមហារាស្ត្រារបស់ឥណ្ឌាមួយនេះផងដែរយុទ្ធការព័ត៌មានពីខាងប្រទេសឥណ្ឌូនេស៊ីឯនោះវិញគេបានរកឃើញថានៅក្នុងប្រទេសឥណ្ឌូនេស៊ីនេះកាលពីខែតុលាមានការកើនឡើងនៅកម្រិតអតិផរណា
អតិផរណាប្រចាំឆ្នាំរបស់ប្រទេសឥណ្ឌូនេស៊ីបានកើនឡើងកាលពីខែតុលាកន្លងទៅដែលជំរុញដោយកំណើនតម្លៃម្ហូបអាហារភេសជ្ជៈនិងថ្នាំជក់នេះដែលយោងតាមទីភ្នាក់ងារស្ថិតិឥណ្ឌូនេស៊ីហៅកាត់ថា BPS កាលពីថ្ងៃពុធទី1ខែវិច្ឆិកាលោកភុជីអ៊ីស្មាទីនីអនុប្រធានទីភ្នាក់ងារស្ថិតិ BPS ទទួលបន្ទុកផ្នែកស្ថិតិចែកចាយនិងសេវាកម្មបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាអង្គរគឺជាអ្នករួមចំណែកដ៏ធំបំផុតចំពោះអតិផរណាចាប់តាំងពីខែសីហាដល់ខែតុលាដោយបន្ថែមថាព្រឹត្តិការណ៍អាកាសធាតុអេលនីញ៉ូបានបង្កជាគ្រោះរាំងស្ងួតដ៏យូរបណ្ដាលឲ្យផលិតកម្មស្រូវធ្លាក់ចុះតួលេខអតិផរណានេះស្ថិតនៅក្នុងគោលដៅសុវត្ថិភាពរបស់ធនាគារកណ្ដាលពីកម្រិត 2% ទៅ 4% នៃឆ្នាំនេះសម្រាប់ឆ្នាំក្រោយគោលដៅសុវត្ថិភាពអតិផរណានឹងមានកម្រិត 1.5% ទៅ 3.5% ធនាគារកណ្ដាលរបស់ប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី19ខែតុលាបានដំឡើងអត្រាការប្រាក់គោលដែលឥឡូវនេះគឺមានចំនួន 6% ដើម្បីធ្វើឲ្យមានស្ថិរភាពតម្លៃនៃរូបិយប័ណ្ណរូបៀនៅក្នុងការប្រឈមមុខនឹងការកើនឡើងនៃភាពមិនច្បាស់លាស់ជាសកលក៏ដូចជាការគ្រប់គ្រងអតិផរណាផងដែរទូរទស្សនិកជនយើងមានព័ត៌មានចុងក្រោយមួយទាក់ទងនឹងខាងវិស័យសិល្បៈពីខាងសហជីពបានឲ្យដឹងថាតារាសម្ដែងនិង Studio Hollywood នៅតែខ្វែងគំនិតគ្នាពាក់ព័ន្ធទៅនឹងរឿង AI និងបញ្ហាផ្សេងៗទៀតសហជីព SAG-AFTRA កាលពីថ្ងៃពុធទី1ខែវិច្ឆិកាបាននិយាយថាបណ្ដាអ្នកចរចាតំណាងឲ្យតារាសម្ដែង Hollywood និង Studio ធំៗមិនទាន់ឈានដល់ដំណោះស្រាយលើកង្វល់ពាក់ព័ន្ធនឹងបញ្ហាបញ្ញាសិប្បនិម្មិត AI និងបញ្ហាផ្សេងទៀតនៅឡើយទេអំឡុងកិច្ចពិភាក្សាដែលមានគោលបំណងបញ្ចប់កោតកម្មរយៈពេល111ថ្ងៃនោះសហជីព SAG-AFTRA នៅក្នុងលិខិតទៅកាន់សមាជិករបស់ខ្លួនបានប្រាប់ថាសហជីពបានជួបជាមួយនឹង AMPTP អស់រយៈពេលជាង3ម៉ោងនារសៀលនិងល្ងាចដើម្បីបង្ហាញនិងពិនិត្យឡើងវិញនៅសំណើដែលបានកែសម្រួលសហជីពបាននឹងកំពុងស្វែងរកដែនកំណត់អំពីរបៀបដែល Studio អាចប្រើប្រាស់បច្ចេកវិទ្យា AI បង្កើតមាតិកានៅពេលដែលផលិតភាពយន្តនិងកម្មវិធីទូរទស្សន៍បណ្ដាតារាសម្ដែងបារម្ភថាពួកគេអាចត្រូវបានជំនួសដោយអ្នកសម្ដែង Digital ឬថាភាពស្រដៀងគ្នារបស់ពួកគេអាចត្រូវបានប្រើដោយគ្មានការអនុញ្ញាតពីពួកគេសេចក្តីថ្លែងការណ៍របស់សហជីពបានឲ្យដឹងថាបញ្ហាផ្សេងៗទៀតនៅតែស្ថិតនៅក្រោមការពិភាក្សាចំណែកអ្នកតំណាងឲ្យ AMPTP មិនបានឆ្លើយតបអ្វីភ្លាមៗឡើយចំពោះសំណើនៃការសុំការធ្វើអត្ថាធិប្បាយនោះបាទទូរទស្សនិកជននៅក្នុងថ្ងៃនេះប្រធានាធិបតីចិន Xi Jinping បានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យសពរបស់អតីតនាយករដ្ឋមន្ត្រីចិនគឺលោកលីខឺឈៀងនៅក្នុងឱកាសនោះមានមន្ត្រីអិសរាជជនកម្ពុជាជាច្រើននៃបកកុម្មុយនីសចិនបានអញ្ជើញចូលរួមស្របពេលដែលសពរបស់អតីតនាយករដ្ឋមន្ត្រីចិនលីខឺឈៀងនឹងត្រូវបូជានៅក្នុងទីក្រុងប៉េកាំងប្រធានាធិបតីចិនលោក Xi Jinping បានចូលរួមពិធីបុណ្យសពអតីតនាយករដ្ឋមន្ត្រីគឺលោកលីខឺឈៀងនៅថ្ងៃប្រហ័សនេះជាពេលដែលសពរបស់លោកអតីតនាយករដ្ឋមន្ត្រីរូបនេះត្រូវបូជានៅក្នុងទីក្រុងប៉េកាំងបន្ទាប់ពីលោកបានទទួលមរណភាពដោយសារជំងឺគាំងបេះដូងកាលពីសប្តាហ៍មុនទង់ជាតិនៅទូទាំងប្រទេសចិនត្រូវបានបង្ហូរត្រឹមពាក់កណ្ដាលដងទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរបានរាយការណ៍ថាលោក Xi និងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ការិយាល័យនយោបាយចំនួន6រូបផ្សេងទៀតនៅព្រឹកនេះបានចូលរួមរំលែកទុក្ខនៅឯពិធីបុណ្យសពដល់សមាជិកគ្រួសាររបស់លោកលីខឺឈៀងអតីតប្រធានាធិបតីចិនលោកហ៊ូជីនតាវមិនបានអញ្ជើញចូលរួមទេប៉ុន្តែបានផ្ញើកម្រងផ្កាគោរពដល់វិញ្ញាណក្ខន្ធវីដេអូដែលត្រូវបានផ្សព្វផ្សាយលើបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានបង្ហាញពីមនុស្សយ៉ាងច្រើននាំគ្នាឈរតម្រៀបនៅតាមដងផ្លូវទៅកាន់ពិធីបុណ្យសពរបស់លោកលីដើម្បីជាការលាលោកជាលើកចុងក្រោយទូរទស្សនិកជនលោកអ្នកតែបានតាមដានទស្សនានៅព័ត៌មានតាក់ទងនឹងព្រឹត្តិការណ៍ពិភពលោកសំខាន់រាល់ព័ត៌មានថ្មីៗបន្ថែមលោកអ្នកអាចបន្តតាមដានតាម Channel Telegram BTV International និង Facebook Page BTV News International ដូចមានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍នេះស្រាប់ខ្ញុំបាទសំលៀងពីកម្មវិធីពិភពលោករាត្រីនេះ BTV The World Tonight នៅពេលនេះសូមគោរពលា